មុននឹងការបោះឆ្នោតបានឈានចូលមកដល់ពូបានទៅជួបតំណាងស្ថានទូតច្រើនណាស់មានជាអាចមន្ត្រីទទួលបន្ទុកនយោបាយនៃស្ថានទូតជប៉ុនស្ថានទូតបារាំងស្ថានទូតអាមេរិកស្ថានទូតអូស្ត្រាលីនិងស្ថានទូតសហគមន៍អឺរ៉ុបពូសរុបជាទូទៅគឺពួកគេទាំងអស់គ្នានោះមិនបានយល់មិនបានដឹងអំពីគណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យថាមានវត្តមាននៅលើទីលាននយោបាយស្រុកខ្មែរឡើយពួកគេអត់ដឹងអីទាំងអស់បន្ទាប់មកទៀតពូបានពន្យល់គេខ្លះអំពីអ្វីទៅជាគណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យតើវាខុសអំពីគណៈបកដតេទៀតយ៉ាងម៉េចប៉ុន្តែមុននឹងឈានចូលដល់អ្វីដែលពូបានប្រាប់ទៅគេហើយពូត្រូវនិយាយប្រាប់ពួកក្មួយៗនៅពេលនេះពូចង់ប្រាប់ក្មួយៗថាហេតុអ្វីបានជាមន្ត្រីតំណាងស្ថានទូតទាំងអស់នោះទទួលបន្ទុកកិច្ចការនយោបាយហើយនឹងសិទ្ធិមនុស្សនៅក្នុងប្រទេសកម្ពុជាប៉ុន្តែពួកគេមិនបានដឹងអំពីវត្តមានរបស់គណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យនៅលើទឹកដីខ្មែរពួកគេគឺជាមន្ត្រីទទួលបន្ទុកនយោបាយនិងសិទ្ធិមនុស្សនៅក្នុងប្រទេសកម្ពុជាប្រចាំស្ថានទូតរបស់គេមួយមួយក៏ប៉ុន្តែពួកគេមិនបានស្គាល់ពីគណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យឡើយសួរតើហេតុអ្វីពួកគេវាអត់មានប្រឡោះវាអត់មានផ្លូវវាអត់មានប្រហោងវាអត់មានរុនដែលពួកគេអាចស្គាល់គណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យបានត្មងទី1អ្នកបកប្រែរបស់គេជាទូទៅគឺពួក CNRP ពួកនឹងទុបហ្មងគឺអត់និយាយអំពីយើងត្មងច្រើនណាស់ពួកនឹងធ្វើការនៅតាមស្ថានទូតអស់ហ្នឹងពួកនឹងគឺជាអ្នកទុកមិនឲ្យទូតទាំងអស់ហ្នឹងស្គាល់យើងពីព្រោះពួកនឹងអត់ចេះមើលកសែតខ្មែរទេវាពឹងទៅលើអ្នកបកប្រែហ្នឹងអ្នកបកប្រែគឺជាទូទៅគឺអ្នកគ្រប់គ្រងគណៈបកប្រឆាំងដល់ទី2ពួកដែលស្ថានទូតអស់ហ្នឹងជួយលុយមានអង្គការសង្គមស៊ីវិលហើយវារាប់ឲ្យយើងស្ដាប់មានជាអាត Conference Netflix សិតតពួកផ្អៀងទៅរកគណៈបកប្រឆាំងមិនដែលនិយាយអំពីយើងតតែសោះបើនិយាយតិចតួចក៏និយាយថាពួកយើងគឺជាគណៈបកដែលគណៈបកប្រជាជនបង្កើតមកអញ្ចឹងរុនទី2ចិត្តទៀតណាមន្ត្រីទូតអស់ហ្នឹងជាទូទៅមិនធ្វើការជាមួយនឹងមន្ត្រីរបស់រដ្ឋាភិបាលឡើយពួកគេជឿជាក់ទៅលើស្ថាប័នដែលគេបានជួយលុយគឺអង្គការរដ្ឋាភិបាលអង្គការក្រៅរដ្ឋាភិបាលនៅក្នុងប្រទេសកម្ពុជារបស់យើងអង្គការទាំងអស់ហ្នឹងសិតតផ្អៀងតរ CNRP ទាំងអស់ដល់ពេលអញ្ចឹងគេអត់និយាយអំពីយើងហើយគ្នាវាអត់ចេះខ្មែរអត់ដឹងថាមានគណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យឡើយរុនទី2ចិត្តទៀតណារុនទី1អ្នកបកប្រែចិត្តរុនទី2អង្គការសង្គមស៊ីវិលដែលមន្ត្រីស្ថានទូតទាំងអស់ហ្នឹងធ្វើការជាមួយបិទចិត្តអំពីយើងទៀតដល់ទី3គឺសារព័ត៌មានជាពិសេសគឺសារព័ត៌មានបរទេសមានអាស៊ីសេរីហើយនឹង VOA ជាដើមដែលស្ថានទូតសហរដ្ឋអាមេរិកជាអ្នក sponsor លុយពួកហ្នឹងក៏បិទព័ត៌មានអំពីយើងដែរតែពេលអញ្ចឹងយើងគឺវាស្ងាត់ឈឹងហ្មងមន្ត្រីស្ថានទូតអស់ហ្នឹងគឺអត់ស្គាល់យើងទេហ្មងអត់ដឹងហ្មងហើយមន្ត្រីគឺជាមន្ត្រីទទួលបន្ទុកនយោបាយក្នុងប្រទេសកម្ពុជាប៉ុន្តែវាពឹងដៃជើងរបស់វាទាំងអស់នោះដើម្បីដឹងអំពីស្ថានភាពស្រុកខ្មែរពឹងអ្នកបកប្រែពឹងអង្គការសង្គមស៊ីវិលដែលពួកគេជាអ្នក sponsor លុយពឹងសារព័ត៌មានតួយ៉ាងអាស៊ីសេរីជាដើមដល់ពេលពួកនឹងបិទចិត្តឈឹងអត់និយាយអំពីយើងទាល់តែសោះពេលដែលយើងទៅភ្លាមវាភ្ញាក់ហ្មងពូគិតក្នុងចិត្តថាជំហានដំបូងរបស់ពួកយើងទៅកាន់គេ
มันจ้องเอาเก๋ความเตรียมใส่เตะกรวนแต่จ้องเอาเยิ้งตราบานปุ่นนั่งบานดังท่าในขนมสกไม้เมียนวัตเมียนกันนะปะประช้างมวยทำไมได้ทำไมตั้งชั่วทำไมตั้งยุบจุนได้เจียเชียมนโยบายทำไมทำไมตั้งเกินนโยบายหนึ่งทำไมตั้งอัตจรักขนมกาประช้างตะบองได้ขวานเอาเกสควาตับปันดังเตะเกสัวปูสกอตงนทางมาจูบเกตาเอาเกช่วยไว้จมควันตะลือทาตาเอาเกช่วยไว้นั่งชมดังถ้าหายเอาไว้ปวดมันไตรตูดออกนั่งโจจัดซัวเปียทามาจูบขย่มตาจ้องเอาขย่มช่วยไว้ชมดังทาหายเอาไว้บ้านจะเกซัวจังปีพรุ่งขมาเยิ้งเอาแต่ใจรอเกดังแต่รอเกช่วยต่อไปเกดังจะรักขมาเยิ้งกรมท้าตรำตะปวกกระดาปลาประช่างรถท้าไปบ้าก็อย่างจังตาจะจูบเก้ดังตะรอเกจุยดาวเป็นอย่างจังปวดนั่งไปสัวท่าตาสมปวนนั่งตะจูบเวียนจ้องไอ้จุยเรื่องไอ้ยอมท่าอัตรอมนั่งแต่ยอมใหญ่ท่าเอาดีพี่เจี๊ยกระดาปลาทำไมมันเหม็นยอมมาจูบลูกเนี้ยดำใบเอาลูกเนี้ยจุยดิแกอัตจะรักปลาไปเจี๊ยบรถขมายดาวตำรวจไอ้จุยยอมมาไหมย่อมมาจูบเนี่ยดำไปกับไอ้เนี่ยแบบเพลย์ไปตองท่าตัวตัวบรรทุกนโยบายในขนมสกทำไมตายมาอัดดังทำเมียนจอลนานนโยบายประมาณเจียไปแซกเกอร์กันหนักปะสมควรดำไปไปเจียตับตายเจียจอลนาปะในวัดนอตกับนึกเกอร์กรุ๊ปสถาบันตั้งออกขนมประเทศทำไมตั้งรถทาไปบ้านตั้งกันหนักปะประชามตั้งองค์การสังคมสิเวอร์ตั้งอาซาปรมิตรตั้งสถาบันหลักสังก็ตั้งไปประเทียบประคไม่ก็ท่ายังแก่นัดกับนัดกับบกวัดก็ต้องออกครบมาจะทานต้องออกขนมสกไม่แต่ลูกไอ้อดเป็นนักจอลไอ้ตัวแต่ซ้อขยมเมานั่งเมาไอ้ลูกไอ้ดังจอลเวสเอาขยมสลันบอลเตะสลันมาอย่างตัวไปเจียบกึศอย่างนากระดอยก็ปั้นตายเอาแต่ยังเอาไอ้แฮตคอร์คือเวสเอาเวียนใหญ่จะมวยเยอะบางคนเวียนหักไปเดาเชื่อมันเชื่อแต่เลิกขมายตัวตัดซอกปีพรุ่งไปดักยำใหญ่จะเมื่อตักหมกเวียนตีปีจะเมื่อการฉลอยตอบระบาดเวียนมาการยึดอุติฮอดดักยำใหญ่ท่ากระนักปะสัมปวนดำใบประเจี๊ยทับตายเมียนยุบจนโจรวมฉลาดเชียงเก็บบังพอดเบียดสายระเบียบอัดเชื้อนะหายเวียนใหญ่ระเบียบโดยทันเลงปลับแมนเวียนใหญ่ทำมาเจ๊เวียนทับเปลี่ยนนั้งเวียนลือครบกันนะปะนโยบายต้องอ้อใหญ่ทันจังเวียนใหญ่เลงปลับแมนย้อมก่อนจะลือเปลี่ยนนั้งหยุดดักตักหมกเพลียมหมองย้อมจ้องปราบเวียนทักย้อมเหมือนแมนนี่ใหญ่เลงเต้ย้อมนี่ใหญ่ซีเรียสนะบางคนนี่ใหญ่ต่อยหมดจอดอ่ะย้อมดักตักหมกเพลียมก่อนจะเคยย้อมดักตักหมกเพลียมหมกเวียนปลายมันติดเพลียมหมองขยมท่าอาเรื่องเกท่ากันนักบ้านระบอกเกมเย็นยุบจนโจรวมฉลาดอันนั้นขยมแต่ปัดหมดเกมมาปาดบาปัวอักโคตัวไปเมียนยุบจนโจรวมฉลาดก็เวท่าเมียนยุบจนโจรวมฉลาดจังเอาขยมแต่ปัดหมดเกมมาบาปิเจตทานจังเฮ้ยกันนักบ้านระบอกขยมบาปิเมียนยุบจนโจรวมเฉินจังมาเอาขยมท่ามาขยมเวทเธอแต่ทานจังจังวิอัดสำคัญมาเลิกขยมท้าหรือเกท่าเต้ขยมส้มอ่ะลูกเมื่อปีจำนวนตีมวยลูกจำเมื่อละไงเพิ่มเปิลไงหายจมกล้าตาลูกตาเมื่อเมื่อตากระหนักบะนั่งอ่ะหายตาได้บรรดมอยู่กับจนฉลาดเจียกระหนักบะตาเต้เมื่อหรืออัดลูกตาเมื่อเมื่ออันนั้นตีปีอันนั้นตีมวยตาไปอ่ะตีปีนอกบัญชีชั่วโมงเงินก็จะบอลลงอาชัยบ้านวันนี้ไปยักษ์ของทัชเชียร์ซอขมายแล้วไอ้ชายได้ตะขนมแบบสายเขินเนี่ยเมียนตะขนักปลาสมปอนเต้ได้อยู่กับจนชอชั่วโมงเจี๊ยบไปกับจนตำนางเรียกจะร้องเชียงแก่บ่พบนี่คือเจี๊ยกาปัดเนี่ยไอ้ชายตะปีเนี่ยนั่งอ่ะชายตะปีจำนวนนั่งเนี่ยไอ้หนังตังท่าปัดแมนน่ะคือกระหนักปลาสมปอนนำไปไปเจี๊ยบตะไตเมียนอยู่กับจนโจรวมเฉินแมน
្ញុំហើយវាស្ងាត់ហើយវាសើចញឹមញឹមពោះវាជារឿងប៉ិតយើងតែបិទមាត់គេអត់ម៉េចគេថាគណៈបកគេមានយុវជនចូលរួមច្រើនតែបិទមាត់គេអត់ម៉េចបើមនុស្សខូចចេះតែនិយាយតែចឹងគណៈបកវាសត្វតែមនុស្សចាស់ចូលរួមក៏វាថាយុវជនចូលរួមច្រើនយើងតែបិទមាត់គេអត់ម៉េចហើយវានិយាយចឹងទាំងរឿងហ្នឹងវាអត់ប៉ិតផងក្នុងគណៈបកវាដល់ពេលយើងប៉ិតប្រកាសហើយឲ្យយើងនិយាយមិនខុសពីការប៉ិតអញ្ចឹងវាមិនសំខាន់ក៏ខ្ញុំនិយាយវាអត់សំខាន់ត្រង់អាគណៈបកមួយទៀតនិយាយហេវាសំខាន់អ្នកឯងឆែកមើលបើអ្នកឯងមិនចេះឆែកមើលខ្ញុំប្រាប់ចំណុច2ថ្ងៃ27ហែមដាច់គាត់អ្នកឯងចាំទៅមើលតើគណៈបកណាមានយុវជនចូលរួមច្រើនជាងគេបំផុតតើមើលទី2អានឹងជាតួលេខច្បាស់លាស់ហ្មងបញ្ជីឈរឈ្មោះមានថោកក្នុង website របស់កជបប៉ុន្តែវាយ៉ាប់បន្តិចត្រង់ថាអសរខ្មែរតែប៉ុណ្ណឹងអ្នកឯងទៅមើលមើលតើយុវជនគណៈបកណាដែលមានបេក្ខជនជាយុវជនច្រើនជាងគេបំផុតនេះគឺជាការប៉ិតបើខ្ញុំនិយាយមិនប៉ិតទេវាថោកខ្ញុំគណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យហែរបៀបហ្នឹងបើគណៈបកផ្សេងផ្សេងងប់អស់ពាក់កណ្ដាលពីព្រោះសាចាស់ចាស់ហាកាត់ភ្លៀងហែដល់យប់ហែតាំងពីព្រឹកកាត់ភ្លៀងកាត់ព្រៃកាត់ស្័យហែដល់យប់បើគណៈបាក់តដោផងងប់អស់ពាក់កណ្ដាលប៉ុន្តែសារអីបាត់យុវជន LDP វាមិនសូវឈឺតាមផ្លូវពីព្រោះវាយុវជនដល់ពេលអញ្ចឹងវាសួរយើងវាថាហេតុអ្វីបានជាគណៈបាក់ហ្នឹងយុវជនចូលរួមច្រើនខ្ញុំថាអាហ្នឹងណាវាគ្រាន់តែជារូបភាពមួយទេដែលខ្លឹមសារខាងក្នុងវារុញចេញវារុញឲ្យចេញជារូបភាពហ្នឹងវាដូចបោះបរាំងសួរយើងអញ្ចឹងវាថាចម្លែកណាស់តើលោកធ្វើម៉េចបានជាគណៈបកហ្នឹងហែមានវិន័យខ្លាំងណាស់ខ្ញុំថាអាហ្នឹងគ្រាន់តែជារូបភាពមួយទេអ្នកឯងកុំយកអារឿងហ្នឹងមកជារឿងធំអាហ្នឹងរូបភាពតើតែរឿងខ្លឹមសារវាពិតប្រាកដនៅឯចម្លើយចិត្តអូវិន័យវាកើតក្នុងចម្រើចិត្តដូច្នេះយើងមិនអាចធ្វើឲ្យមានវិន័យតាមមួយថ្ងៃនៅថ្ងៃហែនឹងបានទេមិនមែនយើងទៅចាប់មនុស្សដែលគ្មានការអប់រំយកមកឲ្យយើងរៀបហើយយើងរៀបចេញឲ្យមានវិន័យតាមមួយថ្ងៃបានទេរឿងហ្នឹងយើងធ្វើចិត្ត13ឆ្នាំហើយបានជាពលរបស់យើងមានវិន័យអញ្ចឹងហេតុអីបានយុវជនចូលរួមច្រើនពីព្រោះគណៈបករបស់យើងប្រើការពន្យល់ដល់ប្រើការពន្យល់យុវជននេះខួរក្បាលវានៅក្លាញ់គូវាល្អខួរក្បាលក្មេងវាល្អវាចេះគិតដល់ខួរក្បាលចាស់វាគាំងគាំងដល់ពេលអញ្ចឹងហើយបានជាគណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យនឹងវាសបោយុវជនវាសបោពីព្រោះយើងប្រើការបយលយុវជនវាយល់មុនយុវចាស់អានឹងវាតំណាធម្មជាតិយើងវិភាគទៅអញ្ចឹងហ្មងរបៀបយើងនេះណាបងប្អូនកុំសំបីតែគណៈបកដតីដែលគ្មានលុយវាធ្វើមិនបានសំបីតែគណៈបកកាន់អំណាចក៏ធ្វើមិនបានដែរមានលុយក៏ធ្វើមិនបានដែរទី1ស្អីបងប្អូនទី1គឺវិន័យហើយយកលុយមកតែទិញវិន័យហើយទៅយកលុយមកតែទិញវិន័យគណៈបកកាន់អំណាចហើយបងប្អូនអើយមានតែកំប៉ុងមីយ៉ានៅក្នុងឡានហើយរកវិន័យមកទៅផឹកឲ្យផឹកយ៉ាងនឹងខ្ញុំថាបើសម្ព័ន្ធវិញហើយថតមកក្នុងក្បួនរបស់សម្ព័ន្ធមានអាណាផឹកមីយ៉ាអារបៀបនឹងអញទៅរំងកាន់ក្បាលមេក្រូដាក់ធំប៉ះ4ទឹកទៅជុំវិញវាតមរាយឯងមកមិនតែលឹកទឹកចិត្តទៅតមរាយឯងហើយមហាប៉ះឬក៏ស្អីសម្ព័ន្ធទី1គណៈបកកាន់អំណាចមានលុយក៏មិនអាចទិញវិន័យបានដែរតទី2ហែទឹកយប់ទឹកថ្ងៃអញ្ចឹងហែទឹកភ្លៀងអញ្ចឹងហ្នឹងយកលុយមកទិញកើតគណៈបកហ្នឹងតម៉ោង3បំបាយគ្នាអស់ហើយហើយយើងដល់ម៉ោង5ម៉ោង6ហេតុអីបងប្អូនពីព្រោះយើងមានអារម្មណ៍ថាគណៈបកនេះគឺជាគណៈបករបស់យើងទាំងអស់គ្នាអាត្រង់ចំណុចហ្នឹង
คลียร์ปีพุ่งยังมีรำทากันหนักปะนั่งเกยเจียกันหนักปะเราพอปุยเยิ้งต้องออกเคลียร์เมียนมนุษย์กัดสังกอเยิ้งฉลาดนะบางคนเก่งนะปุ่นเนี่ยได้เจียบนดงในมนุษย์ได้จัดตกเจียปะในวัดนะบางคนอาเพียบเจียกับมรูนั่งสำคัญนะขนมเพียบเจียจนปะเดวอตะอาเพียบเจียกับรู้สำคัญนะบองบอลบองบอลเมื่อเมื่อขณะปะมาเจียจนเก็บรองเตียงเยิ้งเอาแต่ย่อกับรู้เก๋ไปหากระบุนปัจจาคเนี้ยเก๋โฮยิงเก๋กระจิ้วเก๋ตรอบเธอจังดักสีอันอภิยะเก๋กระจิ้วเมาสีอันอภิกระจิ้วตะวันโฮปะแกញ៉ាក់មុខញ៉ាក់មាត់ដាក់គ្នាដូចដងដល់ពេលមកប៉ះសម្ព័ន្ធខោសម្ព័ន្ធថាមិនត្រឹមតែមិនហោតទៅពេលបងប្អូនបិទទាំងធំប៉ះទៅទៀតហើយហោតឯងទៅហោបានប្រហែល 3-400 ម៉ែត្រអៀនខ្លួនឯងស្ងាត់ឲ្យឆឹងឃើញជនបដិវត្តន៍ To be a good example យើងគឺជាឧទាហរណ៍យ៉ាងល្អគឺជាmodel គឺជាគំរូមួយយ៉ាងល្អអញមិនហូរដាក់ហើយញ៉ៃហូរមិនបងប្អូនមើលនឹងមិនជាចលនាបដិវត្តន៍ផ្នែកគណិតដល់ពេលវាសួរយើងវាសួរបុកបុកខ្ញុំថាអញរកតានឹងតាំងពីយូរអញមិនសមរាំងស៊ីណាបងប្អូនណាគេសួរសមរាំងស៊ី1000សំណួរមិនទាន់ឆ្លើយបុកសំណួររបស់គេមួយផងមកឆ្លើយគិតរហូតបងប្អូនចាំបើសំស៊ីគេឆ្លើយគេសួរគោឆ្លើយកបៃគេសួរកបៃឆ្លើយសេះសំញ៉ាំងស៊ីមិនដាច់ឆ្លើយចំសំនួរទេខ្ញុំថាអញដូចកប៉ាល់ចឹងហ่าភឹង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 កុំថាបាត់ក្នុងទឹកបាត់ក្នុងសមុទ្រទឹកកអក៏ភឹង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 អញឆ្លើយបុកជាមួយនឹងសំនួរហ្មងអញចូលចិត្តបំផិតអាឆ្លើយអាសួរបុកហ្នឹងអាសួរឆ្កោះឆ្កៀលហ្នឹងមាសទឹកដប់ហ៎បងប្អូនកាន់តែសួរដុតកាន់តែឃើញថានឹងជាមាសទឹកដប់ហើយបើសមាជិកសម្ព័ន្ធវិញឲ្យតែពីណាសួរបុកប្រមុខរបស់វាវាសុបាយចិត្តណាសុបាយមកដូចថាវាដឹងថាសមត្ថភាពរបស់ប្រមុខវាយ៉ាងម៉េចឲ្យតែលើតែពីណាសួរបុកគឺថាចាំមើលចាំមើលប្រមុខអាចដាក់វាសួរថាម៉េចហេវាសួរថាគណៈបកហ្នឹងគណៈបកប្រឆាំងមែនអត់អីយ៉ាអីយ៉ានេះលេងអញតើវាសួរថាគណៈបកនឹងគណៈបកប្រឆាំងមែនអត់វាធ្វើតេសខ្ញុំថាមុននឹងឈានចូលទៅដល់ថាគណៈបកប្រឆាំងមែនឬអត់ទៅណាហើយខ្ញុំថាជាគណៈបកប្រឆាំងពិតប្រកបហើយខុសអំពីគណៈបកដែលគេចាត់ទុកថាគឺជាគណៈបកប្រឆាំងកន្លងមកគឺគណៈបក CNLP ខ្ញុំថាជាគណៈបកប្រឆាំងពិតហើយខុសអំពីគណៈបកដែលគេចាត់ទុកមិនគណៈបកប្រឆាំងទេណាគឺជាគណៈបកដែលគេចាត់ទុកថាជាគណៈបកប្រឆាំងកន្លងមកគឺ CNLP ដើម្បីឲ្យលោកយល់ច្បាស់ថាគណៈបកសម្ព័ន្ធហ្នឹងវាប្រឆាំងយ៉ាងម៉េចខ្ញុំលើកឧទាហរណ៍ឲ្យអ្នកស្ដាប់បន្តិចលើកឧទាហរណ៍ដើម្បីឲ្យអ្នកយល់អំពីគណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យថាតើវាប្រឆាំងខុសពីអា CNLP នឹងយ៉ាងម៉េចខ្ញុំថាខ្ញុំឧទាហរណ៍អញ្ចេះឲ្យអ្នកឯងស្ដាប់វាមានមនុស្សពីរក្រុមពីរខាងវាមានអ្នកលក់ហើយនឹងវាមានអ្នកទិញខ្ញុំបញ្យល់អ្នកឯងដើម្បីឲ្យអ្នកឯងយល់ពីគណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យនឹងវាខុសអំពីគណៈបកប្រឆាំង CNLP យ៉ាងម៉េចវាមានមនុស្សពីរក្រុមវាមានអ្នកលក់ហើយនឹងអ្នកទិញពីក្រុមហ្នឹងហើយវាមានកូនវារៀងខ្លួនមកកដប់នោះវាមានម៉ែវាហើយវាមានកូនជាអ្នកទិញវាកាន់កន្ត្រកទៅផ្សារទៅរកទិញអីវ៉ាន់វាមានម៉ែវាមួយហើយកូនវាមួយទៅតាមក្រោយដល់ពេលអាអ្នកលក់វិញវាមានម៉ែវាមួយអ្នកលក់ហើយវាមានកូនមួយហ្នឹងឈរក្បែរចាំជួយគិតលុយចាំជួយច្រកអីវ៉ាន់ឲ្យម៉ែវានេះពីរហ្នឹងមកក្រុមដោយគណៈបកកណ្ដាលអំណាចមកក្រុមទៀតដោយគណៈបកប្រឆាំង CNLP ហោះវាទៅទិញអាអ្នកនឹងទៅទិញហ្នឹងហ្នឹងគាត់ទៅទិញព្រាមទៅទិញមកខុត
ល្មុតសេតាទិញស្វាយទិញសាវម៉ៅម៉ែវារើសដាក់កត្រកបដាលួចបន្លំបោះគេដាក់កត្រកបដាលួចគេបដាញ៉ៃពីអាកូនខាងក្រោយនេះវាខោកវាឃើញម៉ែវាលួចបានញ៉ៃពីវាអោវាអោវាគណៈបពប្រឆាំងប៉ុន្តែឃើញម៉ែឪវាលួចបន្លំគេបានជិះជាន់គេបានកេងចំណាញ់បានញ៉ៃពីវាអោអានឹងឆាងចាំងអីអាថាប្រឆាំងអីប្រឆាំងព្រោះរឿងវាបាត់ផលប្រយោជន៍មិនមែនព្រោះវាស្អប់អំពើអាក្រក់របស់រដ្ឋាភិបាលទេដល់ខាងរដ្ឋាភិបាលទៅវិញពួកអ្នកលួចនិយាយពីម៉ែវាដាក់ផ្លែឈើអាស្អុយស្អុយឲ្យគេអម៉ែវាថ្លឹងដាក់ផ្លែឈើស្អុយស្អុយឲ្យគេអស៊ីភ្នែកជីងគេបានអបន្លំលុយគេបានអាកូនអ្នកលួចនេះអនិយាយពីគណៈបកហ្នឹងមហាបកាយខាងរំលោភអំណាចនិយាយពីច្បាប់នោះចែងថាវាសពពួកគេបងឯងឃោសនាផងណាដាក់តាធំបាក់ដាក់ឡានដាក់ឆាកច្រៀងមកផ្លូវមួយហ្នឹងដាក់បាត់ចិត្តបងបាត់ចិត្តអត់ឲ្យអាណាទៅទេដល់ពេលពួកវាទៅផុតទៅស្អែកឡើងយើងម៉ូតូអាកង់3មួយអាតុកតុកទៅដាក់កន្លែងហ្នឹងឲ្យមិនហ៊ានដាក់ដូចថាវាកដាលខ្នល់ទេទៅដាក់អញ្ចើមខ្នល់តាំងមេឃុំគេមកដីហ្នឹងដីសាធារណៈដីកន្លែងហ្នឹងដាក់ទៅតម្លង់គេតម្លង់ឯងមិនបានសុំច្បាប់ភូមិឃុំអីចឹងនិយាយពីអាអ្នកគ្រប់គ្រងគណៈបកប្រជាជននៅកន្លែងនោះនិយាយពីមហាសែនអូវាឃើញមេវាគៀបសកតជីកជាន់គេរំលោភច្បាប់បាននិយាយពីអូនោះអាកូនខូចនោះអាកូនវាខូចវាឃើញម៉ែឪវាជីកជាន់រំលោភគេបាននិយាយពីវាអូចឹងសួរថាតើពួកនឹងស្អប់អំពើក្រក់ដែរអត់ទេពួកនឹងវាមិនស្អប់អំពើក្រក់ទេអញ្ចឹងហើយបានជាវាបានធ្វើមេភូមិវាបានធ្វើសកម្មជននយោបាយអីចឹងទៅណាអាមេធំធំពីលើទៅវាចុកទៅចុកទៅទៀតអាមេវានោះអាតំណាងភូមិតំណាងឃុំឯសកម្មជនដែលគេជ្រើសតាំងនៅភូមិឯនោះណាគេបានអ្នកធំខាងលើគេចុះពីខាងលើទៅហ្នឹងគេយកទៀតនឹងធ្វើជាអ្នកធំដូចថាអ្នកមានអ្នកមុខអ្នកមាត់ឯក្នុងភូមិយើងចាំមើលវាអឺអូដល់ចែកដល់គាត់ឈ្មោះគេអាច្បាប់គេមិនឲ្យគាត់ឈ្មោះវាគាត់ឈ្មោះគាត់ឲ្យគេគម្រាមកំហែងគេសពឯសពយ៉ាងប្រើអំណាចរំលោភគេហើយឲ្យតែរំលោភបាននិយាយពីវាអូអូណាស់វាអត់មានគិតថាយ៉េម៉ែវាធ្វើអីក៏អាក្រក់មែនណារំលោភច្បាប់គេអញ្ចឹងអត់ទេអាហ្នឹងខាង CNO ខាងគណៈបកកណ្ដាលអំណាចឥឡូវនិយាយពីខាង CNOP វិញខាងអាពួកអ្នកទៅទិញវិញអាស៊ីសេរីយើងផ្សាកយើងហែនៅបាត់ដំបង7ទៅ8000អ្នកយើងហែឡាននោះមិនចេះតិចរាប់មិនអស់ម៉ូតូក៏មិនចេះតិចអ្នកឃោសនាយើង8-9000អ្នកអាស៊ីសេរីវាផ្សាយថាមានឡានមួយម៉ូតូ10និយាយពីអាសង្គ្រោះជាតិវាអូវាសុបាយចិត្តវាទៀះដៃថាអោចឹងចុះអោចឹងចុះដាក់អាសម្ព័ន្ធអោចឹងចុះបងប្អូនមើលឃើញម៉ែវាបន្លំគេបានណាទៅទិញសាវម៉ៅបន្លំសាវម៉ៅទៅទិញមានបន្លំមានទៅទិញមកុដបន្លំមកុដនិយាយពីអាកូនវាអូសួរថាអាពួកអស់ហ្នឹងវាស្អប់អំពើអាក្រក់អីវាមិនស្អប់អំពើអាក្រក់ទេបងប្អូនគឺដោយសារវារស់ក្នុងសង្គមហ្នឹងវាច្រាស់មិនបានវាច្រាស់មិនបានបើវារស់ស៊ីបានអាណាងប់ឯណាងប់ទៅវាអត់ខ្វល់ទេសួរថាហ្នឹងគេហៅគណៈបកប្រឆាំងអត់មើលជួយលោកជួយគិតអាហ្នឹងហៅបកប្រឆាំងអត់ប្រឆាំងព្រោះប្រយោជន៍របស់វាមិនត្រូវបានចែករំលែកមិនខាមនុស្សហ្នឹងថាប្រយោជន៍យើងបានក្តោយនៅក្នុងសង្គមហ្នឹងយើងរស់ស៊ីបានយើងមានខ្សែយើងធ្វើកយធ្វើប៉ូលីសយើងមានបងប្អូនយើងធ្វើធំយើងរស់ស៊ីបានប៉ុន្តែឃើញគណៈបកហ្នឹងទៅតាប់អ្នកផ្សេងហ៎យើងស្អប់យើងអត់ចិត្តទេវាមិនបានចឹងទេអាគណៈបកប្រឆាំងហ្នឹងគឺអញ្ចឹងបងប្អូនមេវាក៏អញ្ចឹងតែមេវាល្មាច់មេវាដែកវាស្រូបដែកហើយមេវាអញ្ចឹងដល់មេវាអញ្ចឹងអាកូនចៅរបស់វានិយាយពីគ្រប់គ្រងបងប្អូនគ្រប់គ្រងអញ្ចឹងបានខ្ញុំនិយាយថាខ្មែរណាវាប្រឆាំងជាមួយរដ្ឋាភិបាលហ្នឹងមិនមែនស្អប់អំពើក្រក់ទេណាដោយសារវាច្រាស់មិនបានបងប្អូនអញ្ចឹងហើយបានសកម្មជនរបស់ខ្ញុំនៅក្នុងគណៈបកសំរៀងស៊ីកាលពីខ្ញុំនៅជាតំណាងរាស្ត្រឆ្នាំ2003
និយាយពីភ័យវែងបងប្អូនខ្ញុំញាក់ឆ្វេងទៅឆ្វេងញាក់ស្ដាំទៅស្ដាំសកម្មជនហ្នឹងខ្ញុំក្នុងគណៈបកសំរងស៊ីគេអត់ឲ្យឈរឈ្មោះលេខ2ណាពីព្រោះខ្ញុំប្រឆាំងមួយគេណាខ្ញុំប្រើសកម្មជនហ្នឹងអាសកម្មជនរបស់សំរងស៊ីហ្នឹងនៅក្នុងគណៈបកខ្លួនឯងហ្នឹងបាតកម្មហ្មងបងប្អូននៅភ័យវែងខ្ញុំញាក់ឆ្វេងឆ្វេងញាក់ស្ដាំដាំឲ្យលុយដឹកខែងតឡានតឡានទៅបាតកម្មទៀមទាឲ្យខ្ញុំឈរបានលេខ2ឃើញណាប៉ុន្តែពេលដែលខ្ញុំចេញពីគណៈបកសំរងស៊ីតែមួយក៏អត់មានមកដែរអត់មានទាំងអស់ពីព្រោះអីអាពួកអស់នេះមិនមែនស្អប់អំពើក្រក់ទេបងប្អូនវារកប្រយោជន៍នេះទេដល់ពេលប្រហែលថ្ងៃមុនទៅព្រៃវែងខ្ញុំសួរថាសកម្មជនរបស់គណៈបកសំរងស៊ីជាសកម្មជនដែលខ្ញុំធ្លាប់ស្គាល់ណានៅខេត្តព្រៃវែងសំខាន់សំខាន់ទៅណាអស់ហើយគឺថាចូលគណៈបកប្រជាជនអស់ហើយបងប្អូនឃើញអត់ឃើញអត់អាត្រង់នឹងដែលខ្ញុំនិយាយថាអាគណៈបកប្រឆាំងមួយនេះมันអាចຕົកចិត្តឲ្យដឹកនាំប្រទេសបានទេវាមិនមែនប្រឆាំងជាមួយរដ្ឋាភិបាលដោយសារវាស្អប់អំពើអាក្រក់ទេដោយសាររឿងប្រយោជន៍របស់វាអត់បានហើយលក្ខណៈរបស់វាហ្នឹងលក្ខណៈរបស់សកម្មជនហ្នឹងជាលក្ខណៈរបស់មេវាណាបើមើលអាលើមិនឃើញទេមើលអាកូនចៅហ្នឹងបើអាកូនចៅដែកហ្នឹងអាមេវាដែកហើយបើអាកូនចៅស្ពន់មេវាស្ពន់ហើយអញ្ចឹងបានគេថាអូយកូនចៅល្អប៉ុន្តែស្អប់កូនចៅអាក្រក់ប៉ុន្តែសំនឹងស៊ីល្អអញថាហ្នឹងភ្លឺអត់ចេះវិភាគសច្ចធម៌មេហែងក៏ដូចតែគ្នាដែរបើហែងមើលអីមិនឃើញណាហែងមើលតែបាតកម្ម2013ហ្នឹងទៅបាតកម្ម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 ចង់ងាប់ចង់រួងស្អាប់តែវាអត់បានអីទាំងអស់ស្អាប់តែចូលរដ្ឋសភាទៅរួចណាបាតកម្មចង់ងាប់ចង់រួងហុយគេអត់ឲ្យអីសោះចូលរដ្ឋសភាកឹមសុខាកាលពីមុនបោះឆ្នោតមីកយេសទៀលុយតែ500ពុនចង់គាត់ហ្នឹងទៀលុយតែ8000ទិញដីគាត់អត់មានលុយឲ្យហងមីកយេសទៀលុយ8000ស្ាប់តែចូលរដ្ឋសភាឲ្យម៉ែឲ្យឡានមួយសុំ20 30ម៉ឺនកឹមសុខាទិញបានមកពីណានោះហ៎គណៈបកប្រជាជនណាដើម្បីបំបែកភាពតចោប្រើគ្រប់បទធោបាយគម្រាមផងលុយផងគម្រាមផងលុយផងសម្រាប់គណៈបកសង្គ្រោះជាតិទៅទប់មិនរួចទេទប់មិនរួចទេពួកយើងបានទប់រួចដោយមនុស្សពងងាប់ចឹងហើយតែរំស្រាតជុំវិញវាមិនខ្ចពងវាងាប់មនុស្សយើងមនុស្សដាច់កលេសអារឿងតំណែងអារឿងតួនាទីហ្នឹងឲ្យតែនិយាយថាសម្ព័ន្ធមកចូលមួយអញមកអញឲ្យតំណែងឲ្យតួនាទីសោចទេបងប្អូនសោចទេសោចទេហ្មងសម្ព័ន្ធនេះហើយឃើញឈាមថ្មីហ៎អាគណៈបកប្រឆាំងមុនមិនប្រឆាំងទេពួកអស់ហ្នឹងវាប្រឆាំងព្រោះប្រយោជន៍របស់វាមិនត្រូវបានចែករំលែកទេហើយឃើញមេវាដែរ2013បាតកម្មបាតកម្មហើយស្មានវាគ្មានបានអីសោះបញ្ចូលសភាហើយអត់ទេហើយឃើញបញ្ចូលសភាដែរប្រឆាំងប្រឆាំងប្រឆាំងចង់ងាប់ទីបំផុតសំរៀងស៊ីមិនដែរចេះពាក់អាវប្រមួងហូលអីផងសំរៀងស៊ីក៏ចេះពាក់ទេអាវប្រមួងហូលហ្នឹងដាច់ហ៊ុនសែនយកទៅពាក់ឲ្យប្រមួងហូលបង្កកបាយគេដែរហើយទៅកិនកកិនស្រូវអីណាណាមហាសង្គ្រាមនៅសៀមរាបជាមួយគេដាច់ហ៊ុនសែនយកទៅដាក់លើឆាកអង្គុយជាមួយរដ្ឋមន្ត្រីគាត់នៅក្រោយគាត់អូននងមេបកប្រឆាំងហ្នឹងនៅអង្គុយក្រោយដាច់យុរដ្ឋមន្ត្រីហ៊ុនសែនខ្ញុំថាវាខ្មាស់អូយខ្មាស់ជួសអាអ្នកគ្រប់ត្រគណៈបកប្រឆាំងអញខ្មាស់ហើយខ្មាស់ចាប់មេអញទៅអង្គុយក្រោយរដ្ឋសភាអើក្រោយលោកនាយករដ្ឋមន្ត្រីហ៊ុនសែនអានងគេចរចាឲ្យស៊ីត្រូវហ្នឹងទៅចុះឃើញទេសំរងស៊ីគាត់និយាយថាម៉េចហ៎គាត់និយាយថាកំអាថាគេមើលគេចូលរដ្ឋាភិបាលទៅចាប់ខ្លាទុកពេលវេលាឲ្យគេធ្វើការសិនមើលថាឡើយម៉េចទៅហើយហ៎ឥឡូវលាយបាត់ហើយអញ្ចឹងបានគេថាអូយសង្គ្រោះជាតិខ្លាំងណាស់សង្គ្រោះជាតិខ្លាំងណាស់អាអ្នកគ្រប់គ្រងគេក៏ខ្លាំងណាស់អញថាមិនខ្លាំងម៉េចហ៎ខ្លាំងមែននោះគណៈបកវាប្រពន្ធណាណៃមានអ្នកគ្រប់គ្រងប្រហែលចំពាក់កណ្ដាលប្រទេសហ៎វាខ្លាំងណាស់វាធ្វើធ្វើតតាលាយគណៈបកវាបានសម្រេចមែនណាខ្លាំងណាស់ដូចយើងកើតមកម៉ែឪយើងអត់ចាយផងក្រលហេមលហាមមិនទាំតអត់ចាយទេជាពាក់មណលគេទៀតវាមកលេខស្រាប់តកើតមកម៉ែវាស្លាប់ទៅទុកលុយឲ្យវា500លានដុល្លារវាចាយផឹកស៊ីបំផ្លាញតតាលហាមដើរសុំទានគេប៉ុណ្ណឹងហ្នឹងខ្លាំងទៀត
ai cất mơ mơ vì ăn mỏi liên á cả nạ bạ môi hà sập làm cả ấy về chui chê chui và cháo chạ rục đau khó kia dù tòa kèm này tịch ai khơi biết khlang này khlang á chân bà nhập thà khlang đôi hải nó không cho là án á bây giờ lê anh tiết là từ sau tầm môi năng tìa sau tầm môi năng tìa đòi bê sầm quân với nhá bông phụn bờ mai dương tự tinh văn với nhá bờ mai dương lui kế có bán à lui ở bán à ta mai cũng thơ chân tự lui kế mất xua thả tá mà nụ hình chân á chia mà nụ bà chăng cho môi mpơ cọ mên mà ọt tụt đó bê việc đáp nhầm bà dô chân việc bà chô phân hệ việc tha việc bất chia tà tua xua trong khói việc tha việc bất chia tà tua xua tha vấy để việc đáp dân vậy á vì mình đã bán sát đáp bì cả nạ bạc bạc chăng môn lời cứ cả nạ bạc xong cửa chết mình đã lì dây vía ao vía chạy kết đô dương dây lời bên nà dương bạc dương vía vía tha dương dây chùm lái chiên cả nạ bạc bạc chăng môn cả nạ bạc bạc chăng môn cứ tha ao tà mau cứ nì dây thầm rốt tha bị báo bốc ấn lùi cặp phây chơm lộp sức mà đừng vì lưu tà bán năng đó tà dương quên chết bạc dương lách chê bạc dương ca đó trong khói bằng phát bạc vía sở rộp ai vì tha khi nhóm tà tua xua tha nì ái nì dây play chiêng à cái đạo bạc môn nhóm nâng đặt nề đam bay tam tán cho na mùi nừng nhóm tha tập bản năng cứ ok à tập bản năng cứ ok à mình chẳng mà chuối đấy con miền cầm nào mà chuối đấy bằng bồn cầm áo ta chuan bật lên chết bàn này xong bón đấy bằng bồn mà chuối đấy a di sợi v o a sa ra bò ra miền tầng o đã chuối ao đi phía nè ba mình chuối ok tiết á cầm áo ta chuan bật lên bông bồn nè nhóm tha cái biết cái máy cái tháp phụt chán chán nhà thầm à phụt chán chán nhà thầm à nhóm tha chiêm sẽ bài thái ở bông bồn à gì giờ đấy chiêm sẽ bài thái ba việc sai thầm mà tha nè nơi ai khác bắt tập bông nâng cả nạp bạc sầm quan hai miền lán ha sập cương miền mà tô pi rồi và bắt nắng á dương và bạc đấy nè bông bồn bạc đấy bắt nắng đang sấy một việc vạch nóng chuyện một ở việc tới chơi tới à nó một việc phong vì tao chỉ làn muối mà tao đập anh thà nu à ôn muối nóng á dây bị mai vía quan thổ cả nạp bạc sầm cua chiết bàn tay con quạt sầm quán quạt tam mờ con quạt đài bê con quạt hai bê con quạt ấy quạt tam mờ đài bắt quạt quan thổ sầm cua chiết hai vật trụ để quạt trôi trường kế trôi chất sạp trường kế à gì sợ rầy quạt trôi chất sạp à bắt quạt mờ cả nạp bạc sầm quán ấy hai đài đó bê là à ngay à gì giờ đây sai tha LDP nó bắt tập bóng miền làn mũi mà tàu đọc nóng á việc khoan đặt bàn là nâng liếm việc tập kẻ mài viêm mai mai cũng hát bao cả mai đặt à gì giờ đây tiếp sai qua miền lỗ à gì giờ đây mà anh anh sắp tinh với chồng quát tâm mơ tâm quan hài hơi nó bắt tập bóng nó quát đẹp bắt tập bóng tâm mơ tâm quan hài hơi con quát là hài đây nó quát khơi quát khơi hai quát đây là con quát là hai bên trong quan thô cái nạp bạn nơi khỏi tất cả bọc nào bán ai cũng thay hai bạn quạt mơ này quạt tầm mơ hỏi xe bà sạp bà gì giờ đấy à con nâng bạc thăm hai bọn miền lỗ gì giờ anh năng mà anh sạp tích liền đáy vì cái lấy bao cả mong cô sạp cái nạp bạc xâm quan đam bay bà chia thập tay miền nẹ hai nợ bạc tầm bóng làn mùi mà tàu đập nó có thằng nó ao dù bà anh bọc chơi tầm lại mà cái đuôi mè vậy á sai sai ấy là bó cách là bó sai ấy chân vậy á anh lên sắp ạ chơi mà lại nữa bọn bọn khơi nhá chắc mà nhầm thật ở chiếm sẽ sắp bài thái á bao viên dây tha ế cái nạp bà sầm quán nóng miên mà tô bà rơi bì rơi ấy chắc miên lan mà phay xàm sắp ở dương bà bạc đó á mình đang chỉ thấy tha mùi vì tha miên lan ta mùi mà tô đọc đôi ăn là rụa chắc á bờ viên dây tay không biết sân à nâng khoan ba đai bần mần xong thơ mê bãi bần nắng nơi miên mà được quam thơ đòi vì tha mà sốc không ai không biết anh nào thọc hay không biết sao đấy ngồi bài dây là biết dùng không biết anh nào quan thọ cá tế bông bò này anh nhé quan thọ biết còn hiện quan thọ đây và quan thọ trong lại thọc biết làm dây trong bế chứ chắc mà nhập thà ní cái thà phụt chớn chớn cha nhà thà mình đang thấy bọc khăn dương bế ngọt vì bắp tao à làn mũi mà tao đập nâng đòi anh nào tao tua cho bạn đòi kia nhóm tao chuột tụt à mà đấy chuột mình thấy nay sát thanh tu đàm rích tu tu bẩn tốc cái căn vô bán sinh mình luôn dây chóp ông pi chầm ho ra bao dương ông pi cá tiêm tia ao cút tài kri
ៅក្នុងប្រអប់រៀង4ជ្រុងត្រវែងតូចយើងបង្ហាញចំហររបស់យើងអញ្ចឹងឲ្យមន្ត្រីទទួលបន្ទុកនយោបាយនិងកិច្ចការសិទ្ធិមនុស្សនៃស្ថានទូតអាមេរិកដឹងចុងបញ្ចប់ខ្ញុំនិយាយអំពីអាស៊ីសេរីត្រៀមមួយស្រាច់ចូលទៅគេឲ្យយកទូរស័ព្ទអត់ឲ្យយក iPhone iPad អីទៅទាំងអស់ smartphone មិនឲ្យយកអញ្ចឹងខ្ញុំកូពីរួចស្រាច់ដាក់ក្នុងឌីសហើយខ្ញុំទៅ photo copyកាសែតសរសេរជាភាសាអង់គ្លេសខ្មែរថែមគេចុះផ្សាយថាគណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យមានអ្នកចូលរួមនៅខេត្តបាត់ដំបងនឹងប្រហែលពី5ទៅ6000អ្នកខ្ញុំយកទៅឲ្យវាផ្ទឹមខ្ញុំយកអក្សរជាភាសាអង់គ្លេសហ្នឹងខ្ញុំគូ highlight រួចហើយខ្ញុំឲ្យនេះមួយដែលអាស៊ីសេរីហ្នឹងវាផ្សាយថាគណៈបកយើងនៅបាត់ដំបងហែតម៉ូតូមួយនេះអឺម៉ូតូឡានមួយម៉ូតូ10នេះយកទៅឲ្យវាបងប្អូនណាខ្ញុំចេញមកបន្តិចល្ងាចបន្តិចឃើញអាស៊ីសេរីធ្វើការកែតម្រូវពីព្រោះអាមេរិកកាំងជាអ្នក sponsor លុយឲ្យអាវុធនឹងផ្សាយដល់ពេលយើងទៅប្រាប់វាបែបវាតែទៅស្ាប់តែល្ងាចឃើញវុធអាស៊ីសេរីគេធ្វើការកែតម្រូវប៉ុន្តែអត់បានប្រាប់យើងពីមូលហេតុថាហេតុអ្វីបានជាវាចុះផ្សាយខុសវាអត់ប្រាប់ទេមនុស្សវាខូចវាគ្រាន់តែកែតម្រូវថាកាលពីមុនខ្សែថាម៉ូតូ1ហើយនឹងឡានអឺម៉ូតូ10ហើយនឹងឡាន1ឥឡូវហ្នឹងគេដាក់ថាឡានប្រមាណអញ្ចឹងទៅម៉ូតូប្រហែលជា100 200គ្រឿងខ្ញុំភ្លេចបាត់ហើយអ្នកចូលរួមប្រហែលជា3000អ្នកវាអត់ប្រាប់យើងពីមូលហេតុថាហេតុអីបានវាខ្សែថា1ហ្នឹងថាទេខ្ញុំនឹងឡើងលើផ្ទះពេលដែលខ្ញុំមើលហ្នឹងវាបាំងចុងឈើវាមិនឃើញទេឃើញតែឡាន1ហ្នឹងមកបានខ្ញុំផ្សាយអញ្ចឹងឯងវាអត់ប្រាប់ពីមូលហេតុវាអត់ហ្មងវាគ្រាន់តែកែតម្រូវអាខូចយើងដឹងកពតវាហ្មងអញ្ចឹងបានថា LDP បងប្អូនតាំងពីខ្ញុំណាចេញមកដបងដៃ3 4 5អ្នកក្រុមដើមឈើបងប្អូនគេវាយរហូតវាយរហូតគេបំបត្តិព័ត៌មានណាខ្ញុំចាំអាស៊ីសេរីខ្ញុំត្រូវជាមួយនឹងអ្នកយកព័ត៌មានរបស់វិទ្យុអាស៊ីសេរីតែខ្ញុំអត់ត្រូវជាមួយប្រធានវិទ្យុអាស៊ីសេរីនៅអេវ៉ាសិនតោនទេខ្ញុំអត់ត្រូវមួយអានោះទេមករត់តដងឆ្លួរមួយខ្ញុំនៅឯគណៈបកសំរងស៊ីហ្នឹងកាន់នងកំសោកនៅនងប្រធានវិទ្យុអាស៊ីសេរីប៉ុន្តែខ្ញុំត្រូវជាមួយអ្នកយកព័ត៌មានពួកហ្នឹងបងប្អូនយកព័ត៌មានសម្លេងរបស់ខ្ញុំព្រឹត្តិការណ៍ដែលខ្ញុំចេញពីគណៈបកសំរងស៊ី6ដងបងប្អូន6ដងវាមកសម្ភារខ្ញុំ6ដងមន្ត្រីរបស់វិទ្យុអាស៊ីសេរីសម្ភារ6ដងគួរផ្ញើទៅវ៉ាសិនតោនឲ្យមេវាសម្រាប់រឿងចាក់ឬមិនចាក់6ដងអត់ចាក់ឯងអ្នករាយការណ៍ព័ត៌មានហ្នឹងវាតែមកវិញថាបងវាស្នើខ្ញុំសុំទោសខ្ញុំធ្វើរបាយការណ៍ទៅអស់ហើយបងព័ត៌មានខ្ញុំធ្វើទៅហើយប៉ិនផ្ញើទៅវ៉ាសិនតោនគេអត់ចាក់សម្លេងមកឯងតតសោះ6ដងបងប្អូនពេលដែលខ្ញុំចេញពីសំនឹងស៊ីសម្ភារខ្ញុំ6ដងអត់បានចាក់សម្បីតែម្ដងអញ្ចឹងបានខ្ញុំនិយាយថាកូនមានកំណើតកុំសម្បីតែហែងមិនវាយហែងទុកអញចោលមិនជួយឡង់សេសម្បីតែហែងវាយប្រលឹបអត់លឹបទេបងប្អូន5 6អ្នកនៅក្រុមដើមឈើញ៉ៃរហូតតដល់ឡើងឃើញទេមនុស្សមិនចេះតិចមហាធម៌គន្ធីគាត់និយាយថាឲ្យតែឈលលើការប៉ិតដបងដៃគេថាអូគ្មានបានការអីទេគេຕົកយើងមកដុំចោលគេខ្ចីស្ដីរកយើងផងគាត់ថាគេធ្វើមិនដឹងមិនលឺចំពោះយើងដល់ពេលទី2ឃើញយើងរៀងធំតិចគេសើចចំអកថាវាមិនអាចទេគេសើចចំអកអាសើចចំអកដំណាក់កាលកដាលហ៎រួចតែពីសើចចំអកឃើញយើងចេះធំទៅធំទៅចាប់ដើមវាយហ៎ចាប់ដើមវាយហ៎មហាធម្មថាគាត់មហាធម្មគន្ធីថាចលនាដែលឈរលើការប៉ិតដល់ដំណាក់កាលគេវាយហើយអានឹងចិត្តដល់ឈ្នះហើយចិត្តហើយឥឡូវវាយយើងមិនត្រឹមតែ CNRP ទេណាអាយ៉ាអ្នកគ្រប់គ្រងសំខាន់របស់គណៈបកប្រជាជនចាប់ដើមវាយយើងអញថាចិត្តដល់ថ្ងៃអន្សាហើយចិត្តដល់ថ្ងៃអន្សាហើយបងប្អូនទៅវាយមិនបើយើងពាក់អាវពណ៌សនេះបើវាចង់និយាយតាមការប៉ិតគឺវាត្រូវតែនិយាយថាយើងពាក់អាវពណ៌សបានវារួចខ្លួនបានតម្លៃរបស់វាអ្នកនិយាយវាមានតើវានិយាយថាយើងពាក់អាវពណ៌សដូចអួតគណៈបកយើងអញ្ចឹងដូច្នេះវាត្រូវតែថាយើងពាក់អាវពណ៌ខ្មៅយើងខូចយើងអីយើងចង់បានអំណាចយើងពូតហើយតើនិយាយចឹងខុសការប៉ិតទេមិនមែនអាលាយយើងអាលាយខ្លួនវាណាអញ្ចឹងបានថ្ងៃមុនសម្ដេចគាត់និយាយថាម៉េចហេយឃោសនាអីឃោសនាតែតំណែងឯងហ្នឹងទៅនិយាយតែរឿងឯងទៅកុំនិយាយរឿងគេ
យាយតែរឿងឯងហ្នឹងទៅខ្ញុំយកសំដីគាត់មកគិតថានិយាយតែរឿងឯងខ្ញុំថាហេអញនិយាយតែរឿងអញបើតាសំងៃនិយាយតែរឿងអញរឿងអញរឿងឯងខ្លះរឿងអញរឿងគេកាត់ព្រៃឈើអញគេយកដីអញគេរំលោភអញតឡាការមិនយុត្តិធម៌របស់អញអញរឿងអញនិយាយអញហ្នឹងរឿងនិយាយតែរឿងយើងបានតាព្រៃឈើយើងគេកាប់អស់ដីយើងយួននៅខ្ទេចខ្ទីអស់ឥឡូវចិនមកនៅលើដីយើងទៀតតឡាការអយុត្តិធម៌ជិះជាន់រំលោភសឹកតែរឿងអញទាំងអស់មិនបាច់ឲ្យនិយាយរឿងអញហើយនិយាយរឿងអញត្រូវហើយបាច់ហើយយីរឿងអញបាត់តារឿងលមាស់រឿងស្គៀបហ្នឹងណាសពថ្ងៃបងប្អូនវានៅសល់តែជន់រងគ្រោះហីបងប្អូនអារឿងកេនហ្នឹងมันខ្លាំងហីនៅសល់តែជន់រងគ្រោះពួកយើងទាំងអស់ដែលត្រូវបានគេជិះជាន់ហ្នឹងយើងអត់ទាន់ស្រោគ្នាដោយសារប្រជាប្រដ្ឋនៅតាមផ្ទះហ្នឹងគាត់អត់រវល់គាត់និយាយថាគាត់គិតថាមិននិយាយគាត់គិតចាក់មេក្រូវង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 បងប្អូនគោផ្អើលហីអាណាមកហើយគោវាផ្អើលចាក់មុខផ្ទះប្រជាប្រដ្ឋអត់ផ្អើលអីតិចហេតុអីបានអត់ផ្អើលគាត់ថាអូវាមករកស្លឹកឆ្នោតទៀតហើយដល់ពេលគាត់គិតអញ្ចឹងគាត់អត់ស្ដាប់ហ្មងអត់មានគិតអីទាំងអស់អត់ដឹងខ្ចល់អីទាំងអស់សពថ្ងៃឲ្យតែគាត់ដឹងឲ្យតែដឹងខ្ចល់ឲ្យតែដឹងបងប្អូនមិនដឹងអីច្រើនឲ្យតែដឹង10ដឹង20ខ្មែរយើងតែដឹង10ដឹង20រួចហើយអត់តែដឹង10ដឹង20យើងហ្នឹងមិនស្រួលមែនណាបងប្អូនយើងហ្នឹងគឺថាវាចៃដន្យណាគេចាប់មកចំលេខ10ហ្នឹងយើងគ្មានបានព្រៀងទេព្រោះយើងបានទៅលូកក្នុងនោះវាចៃដន្យណា10ហ្នឹងប៉ុន្តែ20របស់គេហ្នឹងដឹងចៃដន្យហើយអត់ទេមិនដឹងជាគេព្រៀងទុកក្នុងនោះអីព្រោះចាប់គ្នាគេខ្ញុំដឹងហេគេចាប់ឆ្នោតអញថាអឺបើអញវិញបើឲ្យអញចាប់វិញអញចាប់រោបើអញត្រូវលើហ្នឹងឧទាហរណ៍អញលៀបកៅរឹងរឹងទៅនៅលើរបស់អញហ្នឹងលៀបកៅរឹងរឹងគ្រប់ជ្រុងស្ទៀបទៅឃើញរឹងរឹងដល់របស់អញហ្នឹងຕົកដុំឧទាហរណ៍ណាអញមិនថាចោតអីទេប៉ិនឧបមាលៀបកៅពណ៌សយើងមើលឲ្យឃើញលើស្រោមសបុតហ្នឹងទៅឲ្យទៅលូកដៃទៅប៉ះរឹងរឹងຕົកវាសិនចាំដល់ទី20ចាំចាប់វាហ្នឹងព្រោះអញចង់បានទី20ឧទាហរណ៍ណាខ្ញុំហ៊ានចោតទេអញ្ចឹងរបស់គេវាអាចគេចង់បានលេខនោះប៉ិនតែយើងលេខ10ដឹងចៃដន់មែនតើហ្មងដល់ពេលដាក់តម្រៀបជួរមក2ជួរម្ខាង10ម្ខាង20ឲ្យតែដាក់ក្បែរ10ដឹងតែ20ហើយ20មិនណែយាយយាយហ្នឹងកុំស្រួលបួលណែតែខណះលេខ20ប្រយ័ត្នប្រយ័ត្នតែខណះ10ហ្នឹងមិន20ឃើញហ៎ឲ្យតែប៉ះលេខ10ដឹងតែ20មិន20ត្រឹមតែគណៈបកកណ្ដាលអំណាចទេណាបងប្អូនណោះអាគណៈបកប្រឆាំងណោះដេកដះឈ្នះឯងហ៎បង20ដែរបើវាអត់ភ័យវាថាថ្ងៃសហ្នឹងយើងបោះឆ្នោតថ្ងៃ29ខោសនាចុងក្រោយថ្ងៃ27ថ្ងៃ28ថ្ងៃសគេថាថ្ងៃសធ្វើបាតកម្មនៅអីនៅសហរដ្ឋអាមេរិកនៅស្រុកកៅអូឈនថាចុះហែងពីលនៀវហើយតើថាកុំឲ្យទៅបោះឆ្នោតហើយចាំបាច់ទៅដល់ថ្ងៃសហ្នឹងធ្វើបាតកម្មទៅអីថាអញភ័យខ្លាចវាទៅបោះឆ្នោតទៀតភ័យវាអត់ទុកចិត្តវាភ័យមកវាណាហ៊ីអា10ហ្នឹងអត់បានទេណាដាក់ក្បែរអាណានឹងភ័យអា10ដាក់ក្បែរ20ហេបងប្អូនណាគូស្រួលបួលចាក់ចំ10ហើយហៅប៉ជួងណាបងប្អូនយើងហៅស្មើណាឲ្យស្រួយស្រេះយ៉ាត់ប៉ជួងណាជួងណាឲ្យច្បាស់ចាជួងយីអញ្ចឹងបានខ្ញុំថាគណៈប៉អពជាប្រដ្ឋអាណត្តិនេះមិនបាច់ចេះអីទេឲ្យតែដឹង10ដឹង20អូខេដឹងតែ20ជួយអត់ដឹងតែ10ជួយហើយជួយឲ្យតែដឹងជួយដឹងជួយហ្នឹងអូខេមកណាត់ហ្នឹងប៉ុន្តែប្រជាប្រដ្ឋខ្មែរគាត់ចង់ស្រួលបងប្អូនអាចចង់ស្រួលវាអត់បញ្ហាទេប៉ុន្តែគាត់អត់ដឹងខ្ចូលអីនេះស្រួលកើតដែរបងប្អូនសម័យតិចមើលឯងធ្វើចិត្តងប់រួចវាដេកលក់ឲ្យស្រួលកើតដែរវាទាល់តែដឹងខ្លួនបែរវាស្រួលហើយចង់បង្ហាញអត់ដឹងអីផងនេះសម្ព័ន្ធកើតហែពេញទឹកពេញដីហែងអត់ដឹងផងហែចង់ស្រួលអញធ្វើចង់ងាប់វាដេកលក់ស្រួលណាស់វាអត់ស្រួលរួចទេហែដឹងទៅដឹងថាអានេះមកហើយអានេះគណៈបកនេះបោគណៈបកនេះជួយហែដឹងសពគ្រប់ស្រួលហើយហែមិនធ្វើក៏ដោយអញអ្នកធ្វើហែឲ្យតែដឹងបានស្រួលកាចុះបើហែអត់ដឹងអីផងគណៈបកណាដឹងគណៈបកណៃដូចដេកលក់អញ្ចឹងឯងធ្វើចង់ងាប់វាដេកលក់ស្រួលកាដែរអត់ស្រួលរួចទេអញ្ចឹងបានខ្ញុំនិយាយថាសពថ្ងៃណានៅសល់តែជន់រងគ្រោះដឹងខ្លួននេះបងប្អូនតែ
ាជនរងគ្រោះដឹងខ្លួនហើយអត់មានអីទុកចលនារបស់ជនរងគ្រោះបានទេគេតែចែកគ្នាគេថាអាណត្តិហ្នឹងឃើញគណៈបកហែច្រើនសោះអាតាមួយគ្រូបង្រៀនគាត់និយាយថាម៉េចហែម៉េចងួចអាហែអស់លុយច្រើនណាស់ហែមិនម៉េចងួចអាគណៈបកអស់ហ្នឹងមានលុយណាស់ហែវាមានតែគណៈបកប្រជាជនហើយនៅអាគណៈបកសម្ព័ន្ធហ្នឹងអាគណៈបកសម្ព័ន្ធថៃបានវាហែរួចហើយដឹងហ៎អញឆ្ងល់វាត្មងអាអាសមាជិកវានោះចេញលុយខ្លួនវាមិនដែលទៅយកលុយប្រធានវាអញឆ្ងល់វាថៃវាវាចង់មិនហែរួចដល់ពេលអាគណៈតូចតូចផ្សេងផ្សេងទៀតគណៈបកតូចតូចផ្សេងផ្សេងទៀតវាសិតតាទាលុយមេបកវាឲ្យទៅហែមិនហែថ្ងៃមុនណា20000អ្នកជាងបងប្អូនណាគិតតាម្នាក់តែ20ដុល្លារបានណា20ដុល្លារហ្នឹងរាប់តាំងពីឡានឡើងឡានមិន20ទេមាន5មាន6មាន100ឡានទាំងស៊ីទាំងចុកប៉ុន្តែឥឡូវអាឡាន70 80ហ្នឹងក៏ដោយ100ក៏ដោយអស់ម្នាក់មួយឡាន1 100ក៏ដោយចាត់ទុកវាថា20ទាំងអស់ចុះ20000អ្នកបងប្អូនគិតមើល20 20 20គ្រប់គ្នាប្រហែលអាណាលើស20ក៏ចាត់ទុកថា20អាណាក្រោម20ក៏ឡើងមកបាន20ជាទូទៅ20គុណនឹង20000 400000ដុល្លារអាណាធ្វើកើតបងប្អូនអាណាធ្វើកើតដូចអាតានោះនិយាយមែនហ្នឹងវាហែមិនបានមានគណៈបកប្រជាជនមួយហ្នឹងវាមានលុយអាហ្នឹងបាច់និយាយទេហើយគណៈបកផ្សេងផ្សេងទៀតមានលុយណាមានតែគណៈបកសម្ព័ន្ធនោះមួយហ្នឹងអញឆ្ងល់វាវាហែវាអត់យកលុយមេវាសោះអញឆ្ងល់វាតែមកអាហ្នឹងខ្ញុំថានោះនោះគេមើលឃើញយើងហើយតាអញ្ចឹងបានចង់បញ្ចប់ខ្ញុំចង់សួរបងប្អូនថាសម្ព័ន្ធធំនៅសម្ព័ន្ធធំនៅសម្ព័ន្ធធំនៅបងប្អូនទេសម្ព័ន្ធធំហើយបើសម្ព័ន្ធធំហើយចេញដំណើរបង្ហាញរៀងឲ្យសម្ព័ន្ធធ្វើឲ្យគេឃើញថាសម្ព័ន្ធធំហើយ